មានអ្វីមិនស្មើនឹងមានបញ្ញាអ្នកមានកំហុសធ្វើអ្វីក៏ភ័យអ្នកមានវិន័យធ្វើអ្វីក៏សមអ្នកមានសម្បត្តិជួបទុកក្រៀមក្រំអ្នកល្អឧត្តមគឺមានបញ្ញាទោះមានឬក្រឥតអង្វរចិត្តសាងតែសុចរិតឥតចោលមេត្តាគោរពស្រឡាញ់ជន់គ្រប់អាត្មាជួយទុកធុរៈគ្នាគ្រប់គ្រាអាសន្នបើឃើញគេល្អជួយអរដោយស្មោះឃើញគេខុសទាស់ប្រាប់ឥតបំភាន់ជួយជាយោបល់ដូចផ្កលរង្វាន់ឥតគិតគ្នាឆ្នាំទាន់ខុសនៅស្រាលសែបគប់នឹងធរល្អបវរពិតសែបគប់បណ្ឌិតពិតល្អគ្រប់កាលសែបគប់ជន់ពីលពីលតែងអត់អាលរឿងតូចខុសស្រាលរៀដាធំបានប្រព្រឹត្តឥតយល់ផលអ្នកដតីនឿយហត់រាល់ថ្ងៃអាស្រ័យចង់មានបនបាបឥតគិតប្រព្រឹត្តបំពានរឿងសិលបនទានឥតមានសទ្ធាអ្នកមានបញ្ញាមេត្តាជានិច្ចទោះទ្រពមានតិចក៏ចិត្តជ្រះថ្លាធ្វើបុណ្យឲ្យទានអាស្រ័យបញ្ញាសុខគ្រប់ប្រការរហូតនិព្វាន